បាទថ្ងៃនេះដែរអរគុណអូនសម្លាញ់ណាយកទៅឲ្យសុខសប្បាយបាទមានកន្លែងជួលឲ្យបានជោគជ័យ នេះមួយមួយពេជ្រហី អរគុណអូនប្រុសអឺថោកថោកគឹមស៊ីហ្នឹងឯងនៅខេត្តពោធិ៍សាត់បាទសូមឲ្យមានលៀបមានជ័យស្រីស្ដីបាទសូមអរគុណណាស់បាទសម្រាប់ការទុកចិត្តមកដល់ឃ្លាំងទីលក់ជូន69បាទសូមជូនពរបងប្រុសបាទនិងក្រុមប្រសាសូមឲ្យសុខសប្បាយតាមផ្លូវបាទសូមឲ្យមានលៀបមានជ័យស្រីស្ដីដល់ពុកម៉ែបងប្អូនទាំងអស់និងអតិថិជនទាំងអស់និងឃ្លាំង69ទាំងអស់គ្នាផងដែរបាទសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាទាំងអ្នកលក់ទាំងអ្នកទិញផងដែរបាទ បាទសូមអរគុណណាស់សម្រាប់ការជិះជាក់មកដល់ឃ្លាំង69បាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់និង fan page ទាំងអស់និងអតិថិជនទាំងចាស់ទាំងថ្មីបាទខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនតែងតែមានទំនុកចិត្តទុកចិត្តជឿជាក់មកដល់ឃ្លាំងទិញរថយន្ត69ផងដែរបាទសូមឲ្យជួបតែលៀបជួបជ័យសំណាងល្អបាទហេងៗទាំងអស់គ្នាផងដែរបាទបាទហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលមានបំណងចង់បានរថយន្តថ្មីថ្មីស្អាតស្អាតជាជាលក្ខណៈគ្រួសារឬក៏យកធ្វើអាជីវកម្មបាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទលក់ជូនរថយន្តដែលមានគុណភាពខ្ពស់ជាចម្បងតម្លៃធូរថ្លៃសមរម្យផងដែរបាទសូមអរគុណណាស់សម្រាប់ការជិះជាក់មកដល់ឃ្លាំង69បាទសូមអរគុណបាទសូមជួបតែសេចក្តីសុខសេចក្តីចម្រើនមានលៀបជ័យទាំងអស់គ្នាផងដែរបាទសូមអរគុណ Thank you.